្វាគមន៍អ្នកគនយងគ្រប់ក្រុមរូបៈទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកានវីដេអូសម្រាយរឿងទឹកដីធម្មពលវិញ្ញាណវគ្គ2ដែលជាភាគទី24របស់យើងសាច់រឿងចាប់ផ្ដើមឡើងដោយវ៉ាងតុងជាមួយនឹងហួយយូហាវដែលបន្តធ្វើការវឹកហាត់រួមគ្នាវ៉ាងតុងក៏ដឹងដែរថាឥឡូវនេះភាពស៊ីចង្វាក់របស់ពួកគេគឺកាន់តែខ្លាំងឡើងខ្លាំងឡើងវឹកហាត់ចប់ហើយវ៉ាងតុងបាននិយាយទៅកាន់ហួយយូហាវថាលឹងការពីដែរគឺជាខ្សែដំរីគួយទឹកកោធ្វើឲ្យធម្មពលហៅតុងរីចម្រើនកាន់តែខ្លាំងតែមិនថាយ៉ាងណាក៏ត្រូវតែប្រយ័ត្នចំពោះតៃហោបៀនដែរព្រោះថានេះមានអារម្មណ៍ដឹងគេមិនអាចបញ្ឈប់ដោយងាយស្រួលនោះទេដំបងត្រូវជូនពយូហាវឲ្យទទួលបាននៅក្នុងការជោគជ័យនៅក្នុងការប្រកួតប្រលឹងណែនាំយូហាវបាននិយាយថាការកើតរបាយគឺតែងតែត្រូវចំណុចមុតសម្លាញ់របស់យើងសាច់រឿងនៅពេលនេះក៏កាត់ទៅដល់ការប្រឡងនៃសាខាប្រលឹងណែនាំតាមអ្វីដែលអ្នកគនយងទាំងអស់គ្នាបានឃើញគឺច្បាស់ជាយល់ហើយការប្រកួតនេះឲ្យបន្ទុកទៅលើការដែលប្រើប្រាស់នូវអាវុធប្រលឹងណែនាំបានល្អលោកគ្រូហ្វានយូបានប្រាប់ថាបន្តគឺដល់វេនរបស់យូហាវបដូរនៅខែការពារនៃដៃគូបដិបកក៏មានន័យថាស្មើនឹងជោគជ័យហើយគាត់ក៏នឹងប្រើនៅខែការពារប្រលឹងណែនាំចល័តដើម្បីការពារទៅដល់យូហាវព្រមទាំងណែនាំឲ្យស្គាល់នៃយេខាយីងថាស៊ុយហ្វឹងព្រមទាំងលីងស៊ូឲ្យអ្នកទាំង3ដែរចូលមកមុខមកពួកគេក៏បានសួរហើយថាប្រកាសឬអត់ព្រោះថានេះគឺជាសិស្សប្អូនលោកគ្រូហ្វានយូញញឹមប្រាប់ពួកគេថាគាត់ប្រកាសយូហាវដែរចូលសិស្សម្នាក់ម្នាក់ក៏ឆ្ងល់ផងដែរថាតើគេទប់ទល់ជាមួយនឹងដៃគូបដិបកម្ដង3មែននេះបន្ទាប់ពីឧបករណ៍ប្រលឹងនាំពួកគេទៅមុខហើយនឹងឆៃធូបានប្រកាសថាការប្រកួតចាប់ផ្ដើមជាក់ស្ដែងមែនទែនទៅពួកគេនៅក្នុងសាលានោះទេក៏ប៉ុន្តែបច្ចេកវិទ្យាទំនើបគឺប្រៀបបានដូចជាពួកគេនៅក្នុងសមរភូមិពិតៗអញ្ចឹងមើលទៅកាន់សិស្សទាំង3គេក៏ដូចជាមិនបារម្ភថានឹងអាចចាញ់សិស្សប្អូននេះបានទេសុយហ្វឹងគេមាននៅកងប្រលឹងទី2រីឯយេខាយីងមាននៅកងប្រលឹងដល់ទៅ3លៀងស៊ូមានប្រលឹងក្បាច់គុនដែលជាស្រមោលព្រមទាំងមាននៅកងប្រលឹង2ផងដែរម្នាក់ៗនៅពេលនេះក៏ចាប់ផ្ដើមបំពាក់នៅអាវុធរៀងខ្លួនក្រោយពីឃើញដូច្នេះយូហាវក៏ចាប់ផ្ដើមប្រើប្រាស់នៅស្នៀតប្រលឹងទី2របស់គាត់ដែលនោះគឺជាការបំភាន់ជាហេតុធ្វើឲ្យពួកគេមើលឃើញថាអាវុធរបស់យូហាវក៏ពិតជាប្លែកចម្លែកមែនទែនម្នាក់ៗងឿងឆ្ងល់ថាតើវាគឺជាប្រភេទអាវុធអ្វីទៅសម្ដីតែឆៃធូក៏ចង់កញ្ញាញ់ខួរដែរថាការប្រកួតចប់ហើយហើយវាយើងមើលទៅកងប្រលឹងនៃអាវុធរបស់យូហាវទៅម្នាក់ៗឃើញគឺមានតំណងគ្នារត់គេចនោះទេបានរកនៅកន្លែងពួនរៀងខ្លួនយូហាវឃើញចឹងក៏បានញញឹមទុកនៅអាវុធនេះប្រើប្រាស់នៅឧបករណ៍ជំរុញល្បឿនរបស់គាត់វិញម្ដងខណៈពេលដែលយូហាវលោតចុះលោតឡើងម្នាក់នោះងឿងឆ្ងល់មែនទែនថាហេតុអ្វីបានជានៅតែមិនទាន់ផ្ទុះទៀតភ្លេចខ្លួនងាកទៅវិញក៏ស្រាប់តែបានឃើញនៅយូហាវមកដល់ប្រើប្រាស់នៅជើងរន្ទះមកចាត់ការគេទៅឲ្យលោកគ្រូហ្វានយូក៏ដឹងថាប្រើប្រាស់នៅមីសយបាយបញ្ឆោតដោយមិនមែននៅមួយកន្លែងម្នាក់នោះបានប្រើប្រាស់នៅអាវុធរបស់គេបាញ់ទៅតែយូហាវក៏បានប្រើប្រាស់នៅកំបិតរបស់គាត់ខ្ញុំក៏ជាប់ទៅហើយលោកគ្រូហ្វានយូបានញញឹមឆៃធូក៏បានប្រាប់ថាថាងស៊ុយហ្វឹងចាញ់ហើយទាំងពីរអ្នកនោះក្រាន់ទៅលើក៏ដឹងហើយថាពួកយើងចាញ់បោកអញ្ចឹងម្នាក់ៗក៏បានសម្រុកចូលទៅវាយប្រហារយូហាវរបស់យើងបានប្រើប្រាស់នៅល្បឿនអស់លឿនកិច្ចចាញ់ឆៃធូសរសើរថាធ្វើបានល្អអ្នកទាំងពីរបន្តប្រើប្រាស់នៅអាវុធប្រលឹងដេញចុះដេញឡើងព្រមទាំងតាមចុះតាមឡើងយូហាវរបស់យើងក៏នៅតែអាចកិច្ចបានដោយងាយស្រួលខណៈពេលដែលអ្នកទាំងពីរតាមឃើញថាក៏ចាប់ផ្ដើមប្រើប្រាស់នៅអាវុធដ៏ធំមួយអនុភាពក៏ពិតជាមិនអន់នោះទេយូហាវក៏មានតែបង្ខំប្រើប្រាស់នៅជំហានខ្មោចបន្ថែមទៀតកិច្ចចុះកិច្ចឡើងហើយចៃនេះក៏ចាប់ផ្ដើមតម្រង់នៅអាវុធរបស់នាងទៅម្ដងក៏ដូចជាធ្វើការប៉ាន់ស្មាននៅចំណុចចោតរបស់យូហាវផងដែរឃើញដូច្នេះយូហាវក៏ចាប់ផ្ដើមប្រើប្រាស់នៅស្នៀតប្រលឹងរបស់គាត់ដែរគឺជាវិញ្ញាណអង្កេតរួចហើយកិច្ចចេញបានយ៉ាងងាយស្រួលនាងភ្ញាក់ផ្អើលមែនទែនថាម៉េចបានជាបាញ់ខុសអញ្ចឹងយូហាវបានប្រាប់ថាដល់វិញខ្ញុំម្ដងហើយរួចប្រើប្រាស់នៅអាវុធបាញ់ទៅអ្នកទាំងពីរប្រើប្រាស់នៅខែលការពារដើម្បីរងបើទោះបីជាខែនេះ level 2ក៏ដោយប៉ុន្តែអ្នកទាំងពីរហាក់ដូចជាកំរើកលែងរួចទៅហើយឆ្លៀតឱកាសនេះយូហាវបានបាញ់នៅគ្រាប់ព្រួញទៅពីបន្ថែមទៀតជាលទ្ធផលខែលការពារក៏ត្រូវបានបែកអ្នកទាំងពីរក៏ត្រូវបានខ្ទាតចេញឆៃធូឃើញនៅអាវុធប្រលឹងណែនាំហើយក៏ឆ្ងល់ថាតើវាគឺជាប្រភេទអាវុធអីទៅលោកគ្រូហ្វានយូក៏ដឹងថានេះគឺជាព្រួញប្រលឹងណែនាំដែលបានកែច្នៃជាមួយនឹងគោលការណ៍នៃអាវុធសម្ងាត់ហើយវាក៏គួរតែជាអាវុធសម្ងាត់បាក់ថាងនិយាយឱ្យងាយយល់គឺជាព្រួញជូកើ version ថ្មីតែមិនថាយ៉ាងណាអ្នកទាំងពីរក៏នៅតែអាចបន្តប្រយុទ្ធបានយូហាវប្រើប្រាស់នៅលើបឿនដ៏លឿនសម្រុកចូលខែយីងបានស្រែកប្រាប់ឱ្យលៀងស៊ូប្រយ័ត្នឃើញដូច្នេះនាងក៏ចាប់ផ្ដើមប្រើប្រាស់នៅខែលប្រើក៏ប៉ុន្តែដូចជាអ្វីដែលអ្នកខ្លះហានទាំងអស់គ្នាដឹងប្រើប្រាស់នៅស្នៀតទឹកកកជាមួយនឹងហួយយូហាវក៏ដូចជាគ្មានប្រយោជន៍អ្វីនោះទេហើយនាងក៏បានប្រើប្រាស់នៅអាវុធបាញ់ទៅកាន់ហួយយូហាវតែអាវុធទឹកកកប៉ះជាមួយនឹងពលឹងការពារដែរគឺជាធាតុទឹកកកកំពូលគឺបានត្រឹមតែធ្វើឱ្យខ្លួនប្រាណរបស់នាងកកវិញតែប៉ុណ្ណោះយូហាវចាប់ដៃបានក៏ដូចជាបោកនាងឱ្យត្រឡប់ទៅវិញលៀងស៊ូខ្ទាតទៅហើយក៏ពិតជាងឿងឆ្ងល់មែនទែនថាហេតុអ្វីបានជាពលឹងការពារទឹកកករបស់នាងមិនអាចធ្វើអ្វីគេបានចឹងលោកគ្រូហ្វានយូក៏ប្រាប់ហើយពីព្រោះថាធាតុទឹកករបស់គេគឺកំពូលវាអាចគ្របដណ្ដប់នៅព្រលទឹកករបស់នាងបានក៏លើកទៅកាន់ខាយ
យើងនៅនៅម្នាក់ឯងឃើញថាអាវុធរបស់គេមួយនេះប្រៀបបានដូចជាបង្គួយនៅពេលដែលយូហៅបើកនៅការវាយប្រហារគេក៏បានហោះចេញទៅប្រើប្រាស់នៅអាវុធយូហៅក៏ប្រញាប់កិច្ចចេញខាយើងចុះមកវិញដោយមាននៅស្រមោលអមជួបនៅស្ថានភាពបែបនេះយូហៅក៏មានតែប្រើប្រាស់នៅព្រលឹងអង្គររបស់គាត់ទៀតនោះទេខាយើងបន្តយូក៏ត្រៀមខ្លួនដើម្បីបាញ់ចេញទៅស្របពេលដែលយូហៅចាប់ផ្ដើមប្រើប្រាស់នៅស្នៀតមួយដែលនោះក៏ជាស្នៀតរបស់បាក់ថាងគ្រប់ក្រងកុកចាប់នេក្រីពូននៅថាមពលនេះឲ្យប្រែខ្លាចទៅជាដុំទឹកកកហើយគប់ទៅរកវិញខាយើងប្រញាប់បាក់នៅខាលកាពីចៃនោះក៏ភ្ញាក់ផ្អើលហើយថានចឹងសោះបានជាគេអាចបង្កក់នៅក្នុងរបស់នាងលឿនដល់ម្លឹងលទ្ធផលចុងក្រោយខាយើងក៏ត្រូវបានខ្ទាតចេញមកលោកគ្រូហ្វានយូជួយចាប់ឆៃធូបានប្រកាសហើយថាជ័យជំនះ3ទៅនឹង1បានទៅលើយូហៅគេក៏បានអបអរសាទរនៅហូយូហៅដែលបានជួបនៅក្នុងការប្រឡងនៃឆ្នាំទី2នៃសាខាប្រឡងណែនាំផងដែរឆៃធូសប្បាយចិត្តមែនទែនថាសិស្សប្អូនគឺពិតជាស័ក្តិសមនឹងសាខាប្រឡងណែនាំមែនយូហៅដើរត្រឡប់មកវិញអមទៅដោយសំឡេងអបអរសាទរហើយគាត់ក៏បានជួយលើកខាយើងលើកនេះពួកគេទាំង3ក៏បានចាញ់ដោយអស់ចិត្តយូហៅក៏នៅតែដាក់ខ្លួនអរគុណទៅកាន់សិស្សច្បងទាំង3ដែលបានជួយណែនាំលោកគ្រូហ្វានយូក៏បានណែនាំឲ្យពួកគេស្គាល់ថាគេគឺជាហូយូហៅសិស្សជំនិតរបស់គេដូចជាឆៃធូអញ្ចឹងម្នាក់ក៏ចាប់ផ្ដើមអបអរសាទរទៀតហើយយូហៅក៏បានសួរស្ដីទៅកាន់សិស្សច្បងគ្រប់គ្នាសាច់រឿងពេលនេះក៏កាត់ទៅដល់វងតង់ដែលកំពុងតែឈរម្នាក់ឯងមើលទៅកាន់សម្ពើបំពែកពេលនេះនាងបានខ្លាចទៅជាសិស្សគោលនៃសាខាពលឹងកាពីហើយស្របគ្នាយូហៅក៏បានមកដល់ហៅនាងសួរថាតើឯងរងចាំខ្ញុំមែនទេវងតង់ក៏លេចទៅយូហៅសួរថាឯងផ្លាស់ប្ដូរសម្ពើបំពែកត្រៀមចេញទៅក្រៅមែនទេវងតង់បោះនៅសម្ពើបំពែកឲ្យដូចគ្នាក៏ដូចជាប្រាប់ថាដើម្បីអបអរសាទរដែលឯងបានប្រឡងជាប់ចេញទៅក្រៅអញ្ចឹងយូហៅក៏សួរហើយថាពួកយើងគួរតែអញ្ជើញសែលសែលទៅដែរដឹងវងតង់ក៏បានហៅរួចហើយក៏ប៉ុន្តែនាងមិនមកអញ្ចឹងហើយចាំមកវិញផ្ញើអាហារឆ្ងាញ់ឲ្យនាងទៅគឺបានហើយនៅលើយានជំនិះវងតង់ក៏បានសួរហើយថាយូហៅបានដើរលេងនៅក្នុងក្រុងបេសាចហើយឬនៅលើយូហៅប្រាប់ថានៅអញ្ចឹងគេក៏បានប្រាប់ថាក៏ប្រហែលជាយូហៅមិនដឹងនោះទេថានៅទីនេះគឺមាននៅសារវត្ថុទិព្វដ៏ធំហើយដោយសារតែយូហៅទំនេរអញ្ចឹងនាងនឹងនាំទៅមើលហើយក៏បានបង្ហាញនៅកាតនោះផងដែរកាតនេះក៏ផ្ដាច់មុខសម្រាប់សាលាបេសាចតែបើទោះបីជាពន្យល់យ៉ាងណាក៏យូហៅមិនយល់នោះទេវងតង់ប្រាប់ថាប្រាប់ប្រាស់វាដើម្បីផ្លាស់ប្ដូរនៅវត្ថុទិព្វអ្វីដែលសំខាន់គេផ្ដោតលក់ចំងឲ្យទៅសាលាបេសាចនៅទីនេះផងដែរបរោះម្នាក់ដែលអង្គុយញ៉ាំតែអត់មានដូចជាប្រហែលប្រហែលការពីរដូវកាលទី1វងតង់និយាយបន្ថែមទៀតថានៅទីនេះតាមពាក្យជាចាំរាមក៏ប្រហែលជាអាចទទួលបាននៅឆ្អឹងព្រលឹងទៀតផងតែយូហៅប្រាប់ហើយថាគាត់ដាច់យ៉ៃណាស់តែនៅទីនេះដោយសារតែគេចង់មានទំនាក់ទំនងល្អជាមួយនឹងស៊ូម៉ាស្ទ័រពេលខ្លះក៏អនុញ្ញាតឲ្យតែងជំពាក់ផងដែរបងរំលោះក៏បានហើយការប្រាក់នឹងក៏តិចទៀតមកដល់ហើយយូហៅក៏ភ្ញាក់ផ្អើលព្រោះថាទីនេះក៏ធំណាស់ដែរវងតង់បានបបួលយូហៅចូលទៅក្នុងប្រាប់ទៀតថាមិនត្រឹមតែធំនោះទេគឺមានលក់គ្រប់ប្រភេទតាក់ទងទៅនឹងស៊ូម៉ាស្ទ័រព្រមទាំង Soul Guiding Master ផងដែរទៅដល់ភ្លាមយើងក៏បានឃើញនៃចេះស្អាតមួយមកស្វាគមន៍យូហៅប្រកល់កាតឲ្យហើយនាងក៏បានអញ្ជើញចូលក្នុងដោយឡែកយើងក៏លេចមកខាងក្រៅក៏ហាក់បីជាមានមនុស្សដែលកំពុងតែតាមដានអ្នកទាំងពីរចូលទៅខាងក្នុងក៏មាននៅអ្នកស្វាគមន៍ទៀតក៏ដូចជាអញ្ជើញគេទៅកាន់ counter មួយនេះសម្រាប់ការទិញនៅប្រើនៅបានអនុទានតែចំនួនដែលគេអាចខ្ចីបានក៏មានកំណត់ផងដែរនៅពេលនេះអ្នកទាំងពីរក៏ចាប់ផ្ដើមដាក់ឈ្មោះបំពេញបែបបទធ្វើសំណើចែនៅក្រុមនៅបានឃើញក៏ដឹងថាវងតង់ដែលកំណត់អនុទានរបស់នាងគឺ 100,000 កវិញ្ញាណមាសអាយុរបស់នាងប៉ុណ្នេះគឺថាចំនួនហ្នឹងគឺពិតជាខ្ពស់ពេកហើយយូហៅឃើញកាតវងតង់បើកភ្នែកផងបើកមាត់ផងតែនៅពេលនេះចែនៅក៏និយាយហើយថាគាត់មើលខុសទៀតដែរសូមអភ័យទោសផងលោកម្ចាស់ហូព្រោះថាយូហៅគឺជាភ្ញៀវ VIP កំពូលនៅទីនេះវងតង់លើអញ្ចឹងចាប់ផ្ដើមបើកភ្នែកចំហមាត់វិញម្ដងយូហៅគឺអាចជ្រើសរើសនៅវត្ថុទិព្វនៅទីនេះជារៀងរាល់ឆ្នាំមួយណាក៏បានដែរតែបានតែមួយប៉ុណ្ណោះយូហៅនៅពេលនេះហាក់បីដូចជាភ្លឺភ្នែកមែនតើវងតង់ក៏អញ្ចឹងដែរទទួលបានកាតហើយវងតង់ថាគឺពិតជាច្រើនមែនអត់ឯងគឺពិតជាឈ្នះនៅរង្វាន់ធំហើយស្របគ្នានោះយើងក៏បានឃើញនៅព្រឹទ្ធិយាយបានបង្ហាញខ្លួននិយាយទៅកាន់យូហៅទៀតថាកាតដល់កំពូលនេះក៏ជាការសម្រេចចិត្តរបស់សាលាក៏ដូចជាឲ្យពួកគេទៅរើសមើលទៅអ្នកទាំងពីរលាទៅនឹងយូហៅក៏នៅទីឆ្ងល់ថាតើគាត់គឺជាគ្រូនៅក្នុងសាលាបេសាចដែរមែនទេវងតង់ក៏មិនខ្ចីខ្វល់នៅក្នុងនេះផងដែរយើងក៏បានឃើញនៅប៉ៃប៉ៃអប៉ិនោះមកជួបទៀតហើយបង្ហាញនៅជញ្ជៀនមួយសួរថាណានណានជួយចាត់អីអត់ប៉ៃប៉ៃប្រាប់ថាកុំតាមយើងយើងមិនដឹងថានាងជួយចាត់ឬក៏អត់ទេយើងគឺគ្រាន់តែដឹងថាសាវយ៉ាជួយចាត់នៅវត្តសំងាត់តែប៉ុណ្ណោះសានសើក្លេកទៅមុខឃើញយូហៅក៏ប្រញាប់រាក់ទាក់ផ្លែតែម្ដងនៅក្នុងនេះណានណានក៏មកដល់ដែរតែនាងនិយាយរាក់ទាក់ទៅកាន់យូហៅជាមួយនឹងប៉ៃប៉ៃបែរជាមិនរាក់ទាក់សានសើទៅវិញអញ្ចឹងគេក៏មានតែទៅតាមទៀតទេផ្ដាំទៀតថាកុំភ្លេចទីណានណានចូលបាក់ថាងទៅហើយយើងចូលទៅតាមដែរបើថយក្រោយលុយពេកនឹងភ្លេចមើលក៏បានបុកជើងសសរទៅហើយតែយ៉ាងណាក៏ត្រូវតែបញ្ចេញនៅរូបរាងសង
ហាអ្នកខាងក្រៅគេមើលឃើញថាអ្នកខាងក្នុងនេះក៏កំពុងតែមើលដូចគ្នាដែរលោកបងធានម៉ាំងសរសើរទៅការសានសើថាឡាត់មួយនេះក្រនបាល់ចេះលះបងដើម្បីស្នេហាដូចជាខ្ញុំអញ្ចឹងតែពីងពីងក៏បានត្រឹមទៅតបថាឈីយូហៅក៏បានសួរថាតាសានសើគេចង់ចូលក្នុងបាក់ថាងដែរមែននេះប៉ៃប៉ៃបានប្រាប់ហើយថាប៉ែនឹងដើម្បីបានរៀនជាមួយនឹងណានណានគេមិនខ្ចីឡើងឋានៈនោះទេបើកុំព្រោះតែគេគឺជាសិស្សកូលខ្ញុំឯងត្រូវបានសាលាដេញចេញទៅហើយបងតំក៏សរសើរពីការលះបងរបស់សានសើដែរប៉ៃប៉ៃមិនរំខាននោះទេបានឲ្យពួកគេដើរមើលទៅឯគេមើលនៅខាងក្រៅភ្នាក់ផ្អើលមជ្ឈមងំអ្នកនៅខាងក្នុងលោកបងធានបងនិយាយទៀតហើយតាពីងពីងហ่าមើលទៅកាន់ឆ្អឹងព្រលឹងខ្លាខ្មុំទៅកោដៃខាងស្ដាំនេះមើលវាគឺប្រៀបបានដូចជាកូនសោផ្លាស់ប្ដូរនៅវាសនាទៅអាចចាក់សោបេះដូងរបស់នាងបានអត់រួចហើយគេក៏បានសោយ៉ាងលយតែលទ្ធផលក៏ត្រូវទៀតហើយផាច់នាងប្រាប់ថាឲ្យឈប់ឲ្យហើយនាងថាពីងពីងរហូតអញ្ចឹងទៅលោកឯងឈឺទៅដឹងធានបងនឹងប៉ាន់មែនតែប្រាប់ថាពីងពីងឲ្យខ្ញុំគឺពិតជាឈឺមែនហើយចំហាយទៅកោរបស់នាងគឺបានកោបេះដូងខ្ញុំអស់លីងជាដង្កូវនោះទេតែញ៉ែសាហាវពីងពីងសួរថាតើជួយចិត្តនាងត្រង់ណាទៅធានបងមកប្រាប់ទៀតហើយថាគឺជួយចិត្តគ្រប់យ៉ាងស្រឡាញ់គ្រប់យ៉ាងតែលទ្ធផលក៏នៅតែប្រកាច់ទៅណាយបាត់បាត់ទៅស្របគ្នានោះពីងពីងក៏ចាប់អារម្មណ៍ដឹងថារបស់នេះល្អយូហៅនឹងវងតង់ទៅមើលក៏ដឹងថាគឺជាឆ្អឹងពលឹងនៃស្ដេចនេក្រេតដៃវាក៏ជាធាតនៃពន្លឺឬជាមានសមត្ថភាពអាចបញ្ចេញនៅពន្លឺភ្លើងផងដែរដឹងថាវាស័ក្តិសមជាមួយនឹងវងតង់តែឃើញតម្លៃ 9.5 លានណោះវាក៏ពិតជាថ្លៃមែនតើយូហៅប្រាប់ថាគាត់ក៏នឹងប្រើប្រាស់នៅសិតដើម្បីបដូរឯនេះវងតង់ក៏បានប្រាប់ថាបើទោះបីជានាងកំចៃបានតែ 100,000 តែនាងអាចប្រើប្រាស់នៅប្រាក់ខ្លួនឯងយូហៅក៏សរសើរផងដែរថានាងក៏ពិតជាមានមែនវងតង់នាងមិនចង់ឲ្យយូហៅចំណាយនៅឯកសិតដែលសាលាបានផ្ដល់ឲ្យដើម្បីនាងនោះទេតែយូហៅប្រាប់ថាពួកយើងគឺជាក្រុមតែមួយវងតង់គឺទទួលបានតែឆ្អឹងពលឹងហើយនាងគឺជាស៊ូម៉ាស្ទ័រសាខាប្រយុទ្ធគឺមិនអាចគ្មាននោះឡើយលើពីនេះទៅទៀតស្នៀតរួមបញ្ចូលរបស់ពួកគេក៏នឹងកាន់តែកើនឡើងខ្លាំងស្ដាប់លើអញ្ចឹងវងតង់ក៏ចាប់អារម្មណ៍តែវានៅតែមានតម្លៃថ្លៃដរាបណាចម្ពាក់សាលាកាន់តែច្រើននិយាយមិនតន់ចប់ផងយូហៅក៏ប្រាប់ហើយថាបើសិនជាគាត់ប្រើប្រាស់នៅឯកសិទ្ធមួយនេះគាត់គឺស្ម័គ្រចិត្តដើម្បីបដូរនៅឆ្អឹងពលឹងមាសនេះឲ្យនាងវងតង់លើអញ្ចឹងក៏រំភើបណាស់ដែរអញ្ចឹងតបទៅវិញថាអ្វីដែលខ្ញុំទទួលបានពីឯងនៅថ្ងៃនេះក៏នឹងសងឯងវិញនៅក្នុងថ្ងៃអនាគតវងតង់ដាក់យូហៅម្ដាយប្រាប់ថាអនុធានរបស់នាងនៅសល់តែយូហៅចង់បានអ្វីយូហៅប្រាប់ថាមិនត្រូវការនោះទេក៏ប៉ុន្តែពីងពីងក៏បានប្រាប់ថារបស់នៅខាងនោះទិញវាភ្លាមតែវងតង់ក៏ដឹងថាវាគឺជាបាឡានជេលីនាងក៏នឹងទិញវាឲ្យយូហៅសាច់រឿងរបស់យើងពេលនេះការទៅដល់ម៉ាសេវតាវនាងគឺពិតជាភ្ញាក់ផ្អើលមែនទែនដោយដឹងថាម្នាក់នោះគឺជាយូហៅនាយកយានប្រាប់ថាមិនខុសនោះទេពលឹងការពារទី2របស់យូហៅគឺជាធាតុកកកំពូលហើយនាងក៏លើកមុនក៏ប្រហែលជាដេសាទៅតាមពលរបស់យូហៅដែរក៏ប៉ុន្តែនៅតែឆ្ងល់ព្រោះថាពេលនោះតាមពលពលឹងរបស់គេត្រឹមតែ12ហេតុអ្វីបានជាអាចទប់ទល់ជាមួយនឹងភ្លើងមយូរ៉ាដែលមាននៅ level 60បានទេនាយកយានក៏នៅតែគិតអញ្ចឹងថាមិនអាចប៉ះពើនៅគំនិតនេះបាននោះទេបើទោះបីជាយូហៅមាននៅធាតុកកំពូលក៏ដោយម៉ាសេវតាវនេះគឺពិតជាសប្បាយចិត្តមែនទែនតែប៉ុន្តែនាងគឺដឹងថារួចផុតពីទរណកម្មនៃភ្លើងបិសាចអញ្ចឹងនាងក៏អាចចូលរួមក្នុងការប្រកួតប្រចាំសាលាបានហើយមែននេះនាយកយានប្រាប់ថាពិតណាស់ម៉ាសេវតាមិនគិតយូរល្អខ្លាំងណាស់ពេលនេះខ្ញុំទៅរកយូហៅហើយរកទៅនាយកយានខត់មិនទាន់ប្រាប់នាងថាមិនថយល្បឿនខ្លះទៅសាច់រឿងការទៅដល់វាងតង់ជាមួយនឹងយូហៅត្រឡប់មកវិញរៀបនឹងឡើងទៅលើយានជំនិះយូហៅក៏មានអារម្មណ៍ថាដូចជាមិនប្រកដីតទៅសោះនៅពេលដែលចេញដំណើរយូហៅក៏ចាប់អារម្មណ៍នៅមនុស្សអន្តកំបាំងនៅខាងក្រោយពេលនេះគេក៏បានបង្ហាញខ្លួនដែរតែយើងក៏មិនទាន់ដឹងថាគេមកក្នុងគោលបំណងអ្វីសាច់រឿងក៏ត្រូវបានស្លេះតែត្រឹមនេះជាចុងក្រោយអរគុណទៅកាន់អ្នកគុណយមគ្រប់ក្រុមគ្រូបាត់ដែលតែងតែគាំទ្រស្រ័យសម្រាប់កំហុសខុសឆ្គងជួបគ្នានៅក្នុងការសម្រាយរឿងជាបន្តបន្ទាប់ខណៈពេលនេះផងដែរអេដមីនបាយបាយ